គេប្រុសកំភៃកំភៃខោមួយតប៉ែអើយអាគាត់ទៅខូចមែនបាត់អីអាគេឈ្នះគុំគុំធ្វើចរិតអញ្ចឹងលេលើទៅឯកភាពឯកភាពអាគុំលេលើព្រមព្រៀងអីដែរចាលោកខេមរៈសុយមុនទ្រាំទ្រាំទៅធ្វើម៉េចយើងស្រឡាញ់តោះចេះស្រឡាញ់តែភ្លេងឯងដូចចេះរហូតមកឯងអេឡូអាយដល់អញយ៉ាហ្វេអាយដល់សុំសុំចាប់ដៃមួយអូអរគុណអាយដល់មិញនោះអញ្ញាកដាហួយអញ្ញាមុំមុំបានបែករ៉ប់បែកជនហ្នឹងគូភ្លេងនេះដល់ថ្លឹមញ៉ឹងចូលចូលអានេះដល់វិញចូលហើយអំនូឈួតវល់វល់ក្រោយពេលបានស្គាល់មនុស្សនឹងពេលដែលមេចោះត្រោចាំងបាយជាបែកញឹងក្បាលពេលនៅក្បែរមនុស្សម្នាជាច្រើនអារម្មណ៍សែនឯកាជប់កាណាភ្នែកស្វាងឆេះមិនព្រមគីផ្លាស់ប្ដូរច្រើនលែងខ្វល់ខ្លួនឯងគិតតែហួងហែងពីគេក៏លែងមានពេលទំនេរសម្រាប់អ្នកណាផ្សេងព្រោះចង់ឲ្យគេចាប់អារម្មណ៍ខំធ្វើចារឹងក្មេងសើចខ្លួនឯងព្រោះមើលទៅគេដូចជាមិនខ្វល់ចេះតែទ្រាំទ្រាំទៅធ្វើមិនបានយើងស្រឡាញ់គេយើងតែងតែទំនេរប៉ុន្តែគេតែងតែរវល់យើងឃើញគេសំខាន់គេឃើញយើងដូចខ្យល់គេមិនខ្វល់ក៏មិនអាចថាគេខំចេះតែទ្រាំទ្រាំទៅធ្វើមិនបានយើងស្រឡាញ់គេគ្មានអ្នកណាជួលទេគឺខ្លួនយើងអ្នកផ្ដើមទាំងអស់គេមិនដឹងអីផងយើងវិញទៅស្លាប់រងពីបាទអបអរសាទរបាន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 ចំណងបានយើងឈប់ជើងមិនដល់បានយើងយកប្រាក់ចូលមកគេធានាចောင်းហ្នឹងបានហើយបានហើយប៉ុណ្ណឹងបានហើយអូយអាយគុំក្បាច់ហ្មងហេទៅយីទៅពេលនេះអន្តិតទៅប្រាប់ប្រទេសអានៀបបុស្សរីកាយវាសនាមិនយីខ្សែតៃម៉ៅហាជីបាសេកសេសាគុកជេបណ្ណគេបណ្ណគេមណ្ណណាណាគេមណ្ណណាណាគេសេកគេជួយជេគ្នាតែយកម៉ៅហាជីបាត់ហើយដូរលេខកាតហើយណាគេសាយោអឺអូឡើងទៅទៅឆាតសវណ្ណរាជវាមិនដែលហើយគ្នាត្រូវម្ដងទេថៃឆោតបានរាជហ៎ឆោតបានរាជហ៎ឆោតមករាជ2អាយយើងឈឹងគាត់មាន3យ៉ាហ៊ីតោះសំជើញអឺបត់មួយខែ10ថ្ងៃឆោតសវណ្ណរាជហ្នឹងហើយហូយបើតែស្ទប់ឡើងចង់ដាច់បច្ចិអីមិនហ៊ួយគេមានសំណាងអានេះមួយខែចូលលក្ខណៈ40ថ្ងៃនេះសំឆាមែនមកងាយឲ្យគេច្រៀងមកចាដឹងវាស្នាទៅយ៉ាងណាទេប្រឹងស្ទើ
តមិននៅស្នេហ៍ថ្ងៃនេះអូនប្រែជាសោកហើយដើម្បីត្រលប់ឲ្យត្រុំជុកចាំរីងរៃចង់អត់កាយនៅលើមេជិះស៊ូពីនឹងទៅស្រីព្រោះចិត្តចង់រៃនឹកស្រីតែនាងឯរីមកគឺអូនស្នេហ៍គេមានមេទុកបងត្រមិតអូននៅនឹងគិតទាំងគេធ្លាប់បុណ្យចិត្តស្រីបងជិះឆ្លើយស្នេហ៍មែនទេមានមេប្រាប់បងផងថ្លៃឬមួយក៏ស្រីតាំងចិត្តត្រូវធ្វើបែបនេះនៅចាំបានទេលឹងបងអើយចូលបងលើលើទឹកនៃសុខណោរោស្រីលោកកាយរួមគ្នាពីអ្នកនឹងបងតែពេលនេះមកប្រែថ្មីមិនខែដល់ថ្ងៃស្រីនេះភ្លេចសន្យាតែបងនៅចាំទូនជាយីនបងភ្លេចញាពីឆ្លងកាត់លេខីដែលនៅតែឆ្ងាយថាបងស្នេហ៍អូនរហូតទូបែងនំស្រីចិត្តណាយនឹងទីឆំឆាយចិនកាយបងស្ទើរខ្លាចជាខ្យល់អូល្អមើលទូទោះសខ្មៅក៏លោអស់ទោះអាយសែលហ្វីបានបីប៉ោះឡងម៉ត់ទូទោះឯងប៉ុន្តែឈ្មោះអីគេអោកសកលគ្នាអូនឈ្មោះអីសៃមុំឈ្មោះអានឹងឈ្មោះឥឡូវបងប្អូនឲ្យមួយមើលឈ្មោះមែនតើអូនកំហៀនមានសុខសុភាអឺមានសុខសុភានេះនេះអឺមែនទេស្អីនេះយើងស្អីម្ចាស់បាត់បាត់គីគីណាបាត់ឈីគីទៀតណាជួយអើយខ្ញុំគិតថាស្អីគេអឺបុកថាស្វាយរៀងនេះអូសូវីសាសូវីសាហឹមយោអីខ្ញុំយកកញ្ញាសូវីសាហើយគេកំពុងរត់នឹកបាត់ចម្រៀងគេងាងគេប្រាប់ទៅយកណាយកទៅខ្ញុំយកហើយសូវីសាខុសពីគេដែរខុសមួយដែរធ្វើខុសទៅហឹមបាទលោកក្រំតាចាសំជែងសូវីសាញ៉ាគាត់ណាត្រេមុខមកខ្វែកនៅនឹងស្បាត់ដល់លឹកសឹកគ្នាមួយថ្ងៃស្បាត់ឲ្យងាប់គាត់មានប្រាប់ឯងទេសួរតែតែស្បាត់ក៏មកគេត្រូវបន្តិចទួចមកញ៉ែញ៉ៃងាកមែអូនចាញ់ចាញ់ក្មេងក្មេងប្រទេសហានីបលើអេភ្លេងមិនទៅចង់គោរបស់ឯងហែជំនោស្វាយរៀងនាងខ្ញុំសូមកញ្ញាសោសៀងតាមបនចំរៀងសំនាងដួងចិនអោកយត្របែងអាណិចអានិនវាស្លាសងសាបានចិនបេដងក្រៀមស្វិនឥតនៃក្លឹមសោ
កំសិនជួបបងតាំងពីជុំបិណ្ឌរងចាំកថាមីច្អិនសន្យាបោះផារៀលយុនចាញ់មុនស្នេហានេះសិនកុំរត់បាំងរាវលោកលើយផ្លែផ្កាឲ្យអូនលងស្នេហបងអូនទុកអូនឈររីដៃរស់សៀលសូរយ៉ាងងាយថ្ងៃមើលធាងប្រថ្លៃវិស័យដួងខាទន្លេវៃក៏ជំនោថ្នមស្នាព្រាត្រីក្រំពុនលើខែជាទុងលំហែពីញារៀមរាវាស្នាប្រែប្រួលមិនទៀងអង្គនិចាបោផាស្វាយរៀងជួនរៀងជួនភ្លៀងច្រៀងរឿងប្រេងឆាអូនទៅបាវិនបងអិនមេតាសូមផ្ដាញ់ចំនៅស្នេហាខិតខំធ្វើការយកប្រាក់ជូនមកបាអរគុណអរគុណចែនបាក់ខានីបន្តអ៊ីវ៉ាស្អីសបល់នឹងអ៊ីវ៉ាភ្នែកចៃចាប់បិឆៃសៃទីរ៉ាទួយអើយនឹងស្អីទៅនេះទួយតាមកទួយនឹងឈឺក្បាលហ្នឹងកញ្ញាអោសុគន្ធកញ្ញាលោកយាយរស់សរិសុធាចាសសំជើញសំជើញហើយហើយអីគេអ៊ីវ៉ាអូខេតោះទួយស្រីលាក់បងអើមែនមែនសបល់សបល់ឡើយនឹងតាបាត់អីកូនទួយស្រីលាក់សុភមង្គលគ្រួសារសុភមង្គលគ្រួសារអូដាក់បត់ស៊ីអារម្មណ៍ទៀតភមង្គលមិនមែនលុយទេអូមានអូមានអីចង់ផ្ញើជូនទេបាទអរគុណមកសុភលេងតែម្ដងមកសុំជួយបាទបាទមានអីចង់ពាក្យបិញអីផ្ដាំជូនពូធ្វើអីចាំ1 2 3ចាប់ផ្ដើមផ្លេងអូនផ្ដាំទៅតាន់ផ្លេងគេមិនតាន់លេងតោតមុនអូនតោះតមុនតោះជ្រៀងយកមកតោះ1ជំរាបពូសុំឲ្យពូហ្មិចសុភមង្គលអញ្ចឹងណា1 2 3ជ្រៀងយកពូថាចេះធ្វើម៉េចដើម្បីឲ្យមានសុភមង្គលក្នុងគ្រួសារអញ្ចឹងណាប្រាប់ពូប្រាប់តិចអីកូនកៃលេងទៀតដែរតើប្រាំពូនោះហ្នឹងកូនពីរចងាងាលអានេះវាអត់តមានទៀតបាត់គេបាច់ប្រាប់ប្រាប់ពូហ្នឹងប្រាប់ពូមើលលึกហ្នឹងក៏មកដូចលึกមុនគេក្នុងខែកមួយគ្នាមិនដែរហើយនេះចាប់បានប្រាប់ទៀតពូក៏លึกហ្នឹងក៏មកដូចមុនពូនោះមានក្រោយក៏មកទៀតណាកូនពីរទៀតណាកុំមក3ទៀតណាចាសុំជួយ1 2 3ភ្លេងគេលេងសិនអើបាទគ្នាគ្នាភ័យមុំគ្នាកំភៃកូនស្រីកុំបារម្ភកូនមានឪពុកនៅទីនេះមួយទាំងមូលចំបល់កូនឲ្យពុកដូចគ្នាណាកូនគឺថាលក្ខណៈសម្ដែងបន្តោះសូផៀងមានកលតានៅត្រង់ណាបើគ្មានគ្រួសារឆ្លោះគ្នាឥតឈប់បងណាលែងក្រៅប្រពន្ធខ្លាំងទេសួននំតិចតួចបងធន់បងខឹងបងថាមនុស្សប្រុងតែប៉ុណ្ណឹងអើយសំខាន់មានលុយចោលពេងអើយចា
ៀងដល់សាច់ខ្លួនឯងហើយអូនក្មួយក្មួយច្រៀងយូរទៅមានអារម្មណ៍ថាទឹកដមសម្លេងខ្លួនឯងហ្នឹងវាដូចថាវាផ្អែមខ្លាំងពេករហូតដល់យើងផ្ទុះសំណើចឬក៏យ៉ាងម៉េចបាទឆ្លក់មកវែងពេកអ្ហាយើងភ័យពូភ័យបាទអរគុណសូមអញ្ជើញបៃខានារីវ័យ72ឆ្នាំបាទអូយអីវ៉ាទៀតទៅភ័យដល់ហើយអូនក៏ភ័យដែរគាត់ណាកាន់ណាកាន់ណារីប៉ះអូមិនចេះស្អីគេអីប៉ះបាច់ប៉ះអីវ៉ាចាប់ដាច់អូស្អីហាអឺខ្ញុំគិតថាលោកយាយប៉ែនរ៉នខ្ញុំលោកយាយរស់សេរីសុធាគ្នាភ័យណាបើឲ្យកម្លាំងចិត្តគ្នាណាអសំជិះលោកយាយរស់សេរីសុធាអាចាចាប់ជាតិឲ្យសុទ្ធនេះចាប់ជាតិត្មងនេះខ្សាប់មួយថ្ងៃស្បត់ស្បត់ទៀតមកមកបាត់ឯងបាត់ជាតិនេះអេស្បត់ទៅព្រៃហើយស្បត់ស្បត់ឲ្យឲ្យបែកគ្នាណានិយាយអត់ពិតអានេះបែកគ្នាគល់ពីរហើយអានេះទៅថ្មីថ្មីនេះអេអានេះគេឲ្យមកមកមកលោកយាយលោកយាយអញ្ជើញបងមកទីទៀតមកគាត់ភ័យដល់ហើយកូនស្គាមកុំញ័រគាត់កុំញ័រគាត់រុញទៅមុខគេធាក់មកគ្រួយបាត់អីគាត់បាត់អីគាត់បាត់អីចាំនៅតែចាំចាំនៅតែចាំបងខ្ញុំចូលចិត្តទៀតម្ដាយឲ្យលេងឲ្យព្រោះលេងនៅក្មេងទាំងលោកយាយរៀងភ័យបន្តិចហ្នឹងឯងអូខេតោះវាកាត់ក្តីបានមកដល់បងប្អូនគ្នាដើម្បីឲ្យអស់ចម្ងល់ថាតើអ្នកណាអាចបន្តឬក៏គាត់បន្តមូលហេតុអ្វីមានតែលោកអ្នកជាអ្នកគ្រប់គ្រងនៅគណៈកម្មការពិសេសដែលទស្សនាទីនេះផ្ទាល់ជាអ្នកកាត់ក្តីតែប៉ុណ្ណោះដូច្នេះបើគ្រប់គ្រងនៅបេក្ខជនទី1សូមសម្ដែងស្វាគមន៍មួយជំហានបន្តអសន្នទៅមុខបើគ្រប់គ្រងបេក្ខជនទី2សូមសម្ដែងស្វាគមន៍ទៅមុខមួយជំហានបន្តអសន្នបកគំត្របបេក្ខជនទី3សូមសម្ដែងស្វាគមន៍ទៅមុខមួយជំហានបរិហាសានបកគំត្របបេក្ខនារីទី4សូមសម្ដែងស្វាគមន៍ទៅមុខមួយជំហានបរិហាសានបកគំត្របបេក្ខនារីទី5សូមសម្ដែងស្វាគមន៍ថយក្រោយបរិហាសានបកគំត្របបេក្ខនារីចុងក្រោយសូមសម្ដែងស្វាគមន៍ថយក្រោយបរិហាសានបត់ស្ដាំទាំងពីរងោងអរគុណច្រើនអូនចាអរគុណអូនចំពោះការចូលរួមបាទឥឡូវសូមម្នាក់មកឃ្លៀរទេបាទឃ្លៀរចាសូមបេក្ខជនទី1សូមថយក្រោយ3អ្នកសិនទៅមុខគេយកគោកដោយមិនបាច់មានទឹកបាទត្រៀមរាប់បាត់ផ្សេងហ៎1 2 3អឺរំពេលនៅក្បែរអូនដឹងទេបងរីងរីអឺរំនៅក្បែរឆោមឆាយដឹងទេបងកងក្តៅ
ស្នេហ៍ស្មងឲ្យអូនមិនដែលនឹងគិតថាចង់បែកហូហូបានអរគុណចា៎អរគុណចា៎សូមជើញបេក្ខជនបន្តតោះត្រៀម1 2 3ពេលនឹកដោសងសាចឹងឆុងយំគ្រាមួយដែលមានរូបមុំនៅក្បែរទុកអូនជាស្រីលេងសើចមិនថែបនដោយឲ្យអូនដកស្នេហ៍ចេញពីបងតាមឈិនវេលាចេះតែគន់លងផុនទៅយើងបានបែកគ្នាពីពៅរៀងខ្លួនអូនក៏ទៅមានអ្នកថ្មីមុនស្ងួនចៃដនថ្ងៃនេះជួបអូនរៀបរាប់ទាំងទឹកភ្នែកបាទអរគុណច្រើនសូមជើញបេក្ខជនបន្តបេក្ខជនចុងក្រោយអេបេក្ខជនបេក្ខជនចុងក្រោយទិលេលឺដល់ហើយបេក្ខជនចុងក្រោយនៅសល់បេក្ខជននេះមួយទៀតអត់ចេះកោមេរីមិនចេះអេតាននេះត្រៀមកូនក្រុមរបស់ខ្ញុំចា1 2 3ស្មានថាអូនស្រលាញ់បងភ្លេចគេហើយស្មានថាអូនកំពុងអើយបែងដងមកតែស្មានខំខំទៅទេអូនមិនអើយភ្លេចរឿងកន្លងហើយអើយស្នេហ៍បងជាស្នេហ៍ខ្លាញ់ខ្លាបាទអូខេសូមបាយកានីចុងក្រោយ1 2 3អោភូមិបព្រានាពេលសូរ្យារៀមលិញរលងព្រិញព្រិញរំលិញពោអប្រំសោវានបបោរសិនកត់មេនាពេលសាយអូនអានីបក៏លូនលូនលឺសានឆ្ងាយស្រណងបាទអរគុណច្រើនច្រើនបាទនេះជាឱកាសចុងក្រោយតម្រូវមាន2អ្នកចាក់ចេញនិង2អ្នកបន្តប្រសិនបាទលោកអ្នកគ្រប់ត្រួតបេក្ខជនទី1ឲ្យបន្តសូមអបអរសាទរបណ្ដោះអាសន្នមួយជំហានបើសិនជាលោកអ្នកគ្រប់ត្រួតបេក្ខជនទី2បន្តសូមអបអរសាទរមួយជំហានបណ្ដោះអាសន្នបាទបើសិនជាគ្រប់ត្រួតបេក្ខជនទី3សូមអបអរសាទរបាទបើសិនជាគ្រប់ត្រួតបេក្ខជនទីចុងក្រោយសូមអបអរសាទរបាទហើយស្មើគ្នារហូតទាំងហ្មងឯងឥឡូវចេះសុំចិត្តណាបើគិតថាបេក្ខជនឬក៏បេក្ខនៃរូបណាមានសមត្ថភាពប្រកាសសុំតេតឲ្យជូនគាត់អភ័យទោសដើម្បីរោគយុទ្ធធរដែលអាចបន្តទៅដោយពីររូបទៀតទេប្រកាសបាទបាទសុំវគ្គចុងក្រោយបាទគ្រប់ត្រួតបេក្ខជនទី1សូមអបអរសាទរបាទគ្រប់ត្រួតបេក្ខជនទី2សូមអបអរសាទរបាទគ្រប់ត្រួតបេក្ខជនទី3សូមអបអរសាទរបាទគ្រប់ត្រួតបេក្ខនារីចុងក្រោយសូមអបអរសាទរសំដី២អ្នកទេណាបងប្អូនបាទគ្រប់ត្រួតបេក្ខជនទី1សូមអបអរសាទរបាទគ្រប់ត្រួតបេក្ខជនទី2សូមអបអរសាទរ
បាច់ទេបើគាំទ្របេក្ខជនទី3សូមអបអរសាទរអូសូមជួយជំរាបបងសាបើគាំទ្របេក្ខនារីចុងក្រោយសូមអបអរសាទរសូមតំងមួយជំរាបបងសាបើគាំទ្របេក្ខជនទី1សូមអបអរសាទរទៅជាគ្នានឹងបាច់ទេហេរ៉ូអើយទៅឲ្យគណៈកម្មការពិសេសចាំអត់ទេសូមម្ដងទៀតយកជាលើកដៃព្រោះកាលណាហូវាអាចមានអ្នកបន្លំអរគុណឥឡូវនេះជម្រើសចុងក្រោយកាមេរ៉ាជួយចាប់ទាំងអស់គ្នាយកភាពយុត្តិធម៌បើគាំទ្របេក្ខជនទី1សូមលើកដៃទាំងអស់គ្នាអូមានអ្នកខ្លះនៅឆ្លៀតខ្ចីដៃគេលើកទៀតមានខ្ចីជើងកូនងាមកលើកទៀតបើគាំទ្របេក្ខជនទី2សូមលើកដៃអាយ៉ារៀងធ្លាក់តាយ៉ាតាយ៉ាបាទសូមថយក្រោយបន្តិចប្រសន្នបាទគាំទ្របេក្ខជនទី3អូខាប់ដូចទឹកគ្រឿងឯងអើយមកមុខមួយជំនាញប្រសន្ននេះអត់ដឹងឯងមួយទៅបាទគាំទ្របេក្ខនារីសូមលើកដៃឲ្យជ្រោងដូចតាពាំងសូមមកមុខមួយជំនាញអញ្ចឹងអរគុណបេក្ខជនទី2អាចទៅកាន់ទីកន្លែងសុវត្ថិភាពចាអរគុណអញ្ចឹង3នាក់នេះគឺមានតែ2នាក់ទេត្រូវបន្តម្នាក់ត្រូវតែចាក់ចេញពីកម្មវិធីរបស់យើងបើពេញចិត្តសូមលើកដៃណាបើមិនបាទគាំទ្របេក្ខជនទី1សូមលើកដៃមួយរៀបទងតែ2000បាទគាំទ្របេក្ខជនទី2អូច្រើនជាងមួយជំនាញបរិសន្ធអញ្ចឹងបើប្រៀបធៀបពីអ្នកគាត់គឺគាត់ឈ្នះបាទគាំទ្របេក្ខនារីអញ្ចឹងឥឡូវយើងរើអ្នកឈ្នះមួយឃើញសិនអញ្ចឹង2នាក់នៅជួរខាងនោះអ្នកឈ្នះអញ្ចឹងរវាង2នាក់នេះត្រូវតែមានម្នាក់ចាញ់និងម្នាក់ឈ្នះណាបាទគាំទ្រខាងប្រុសសូមលើកដៃបាទគាំទ្រខាងស្រីសូមលើកដៃអូណាមកបសូមជឿទៅជួបក្រុមការងារយើងទាំង3ម្ដងបាទសូមអបអរសាទរបាទស្អែកដល់ស្រែមិនចេញមកនេះអត់អាទិត្យក្រោយនៅប៉ាត់ណាអរគុណអរគុណអ្នកក្លាហានក៏ដូចជាអ្នកដែលបានចូលរួមកម្មវិធីរបស់យើងបេក្ខជនបេក្ខនារីក្នុងវគ្គសម្ដែងហាឆ្កាពិតអរគុណដល់កថាបានរបស់លោកអ្នកជូនពរទទួលបានក្តីសុខក្តីចម្រើនក៏ដូចជាការសម្ដែងគ្រប់ភារកិច្ចសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាក៏ដូចជាសក្ការីព្រមទាំងតារាកិត្តិយសសូមជម្រាបលាជម្រាបសប្បាយក្រោយតាមពេលវេលាដែលបានដដែលសូមជម្រាបលា